ដោយដោយលោកអគ្គដមទ ிய សីហាបានចម្រាញ់ទៅដល់បណ្ដាវិទ្យយក្ញចាប់បណ្ដាទុនបន្ថែមក្រៅពីវិស័យទេសចរនិងវិស័យកសិកម្មដែលមានស្រាប់នៅក្នុងខេត្តសៀមរាបថ្លែងបတ်វគ្គបណ្ដុះបណ្ដាលស្ដីពីភាពជាអ្នកដឹកនាំចលឹកទី7ដែលរៀបចំឡើងដោយសហភាពយុវៈពាណិជ្ជករអន្តរជាតិកម្ពុជា HOC Cambodia នៅខេត្តសៀមរាបកាលពីរាត្រីថ្ងៃទី3ខែតុលាឆ្នាំ2022 អគ្គនាយកដ្ឋានទីស័យសាហាអភិបាលខេត្តសៀមរាបបានលើកទឹកចិត្តនិងជំរុញដល់បណ្ដាអ្នកវិទ្យយកដែលមានបំណងចង់បាក់អាជីវកម្មនៅក្នុងខេត្តគួរតែសំឡឹងទៅលើវិស័យសំខាន់សំខាន់ផ្សេងទៀតក្រៅពីវិស័យទេសចរណ៍និងកសិកម្មដែលធ្វើឲ្យសេដ្ឋកិច្ចនៅក្នុងខេត្តមួយនេះកាន់តែមានភាពសម្បូរបែបថែមទៀតអគ្គនាយកដ្ឋានទីស័យសាហាបានលើកឡើងថាក្រោយវិបត្តិ COVID-19 មានសភាពធូរស្រាលហើយធ្វើឲ្យខេត្តសៀមរាប វិលទ្ធភាពងើបឡើងវិញនៅវិស័យទិសជោដែលជាវិស័យកលរួមនឹងវិស័យកសិកម្មផងដែរដែលនៅក្នុងនោះវិស័យមួយចំនួនទៀតក៏កំពុងតែ呃នៅពុំតាន់មានអេលិកត្រូណលိုင်းនោះទេស្របពេលដែលកាបើកប្រទេសឡើងវិញនឹងការអភិវឌ្ឍសមត្ថភាពធំធំដោយជាផ្លូវ38ខ្សែកាសដាសហព័ន្ធធៀបដងស្ទឹងសៀមរាបប្រលានយន្តហោះអន្តរជាតិសៀមរាបថ្មីកំពុងលេចរូបរាងឡើងជាបន្តបន្ត លោកខំប៊ុនឡែននាយកគមិធីបណ្ដុះបណ្ដាលនឹងជាអនុប្រធានប្រតិបត្តិផ្នែកជាតិនៃសភារយុវៈពាណិជ្ជករអន្តរជាតិកម្ពុជាបានលើកឡើងថាដោយមកឃើញពីសក្តានុពលសំខាន់ៗនៅក្នុងខេត្តសៀមរាប JC Cambodia បាននាំយកនៅវេបណ្ដុះបណ្ដាលភាពជាអ្នកដឹកនាំលេខទី7ដើម្បីឆ្លកបញ្ចះអំពីការទំនាក់ទំនងគ្នាការដកបដពិសោធន៍គ្នាទៅវិញទៅមកនិងអាចឲ្យយុវជនចំនួនក្រោយចូលរួមជាមួយនឹងរាជអធិបាលនិងក្រុមហ៊ុនឯកជនឬក៏ស្ថាប័នផ្សេងទៀត ដែលពួកគាត់ពេញចិត្តដើម្បីដោះស្រាយនៅបញ្ហាសង្គមជាតិផងដែរលោកក៏បានបន្តថាព្រឹត្តិការណ៍សម្រាប់ជាភាពជាអ្នកដឹកនាំនៅពេលនេះមានយុវជនប្រមាណជិត100នាក់ចូលរួមដែរនៅក្នុងសិក្ខាកាមនៅក្នុងវេបនដបដានេះសហក្រិនមកពីអង្គការ JC Cambodia មានចំនួន50%អ្នកធ្វើការនៅក្នុងអង្គការស្ថាប័នឯកជនស្ថាប័នរដ្ឋថាភិបាលចំនួន30%និង20%ទៀតគឺជាសិស្សសាស្ត្ររបស់បំពេញការងារដោយស្ម័គ្រចិត្ត